ម៉ែនើយពុកខតម៉ែសូអំណត់ពុកខតនឹងសូជាការចាប់ដើមនេះខ្ញុំសូមគោរពដល់លោកគ្រូអ្នកគ្រូអ្នកអាណាព្យាបាលសិស្សានុសិស្សដែលមានវត្តមាននៅទីនេះជាទីគោរពនាងខ្ញុំឈ្មោះឌីណាករណាជាសិស្សថ្នាក់ទី8កនៃវិទ្យាល័យកាលីភ្នំពេញសាខាទី5សង្កាត់ទូសង្កាត់ខណ្ឌឫស្សីកែវរាជធានីភ្នំពេញថ្ងៃនេះនាងខ្ញុំពិតជាមានសេចក្តីសោកសៅរីករាយយ៉ាងណាស់ដែលបាននាំធ្វើការបកស្រាយទៅលើប្រធានបទមួយដែលបានលើកឡើងថាគុណមាតាបិតាគឺជាគុណដែលមិនអាចកាត់ថ្លៃបានកូនកូនគ្រប់រូបដឹងទេថាការចិញ្ចឹមបីបាច់ថែរក្សាកូនកូនគឺឪពុកម្ដាយបានលះបង់គ្រប់យ៉ាងទាំងអស់ការមើលថែរបស់ពុកនិងម៉ែគឺមិនដែលចង់បានអ្វីពីកូនឡើយក្តីស្រឡាញ់មួយនេះគឺជាក្តីស្រឡាញ់ពិតប្រាកដឥតផ្លាស់ប្ដូរដោយសារហេតុដូច្នេះហើយទើបមានទស្សនៈមួយបានលើកឡើងថាគុណមាតាបិតាគឺជាគុណដែលមិនអាចកាត់ថ្លៃបានតើទស្សនៈខាងលើមានអត្ថន័យដូចម្តេចអង្គវេទិកាទាំងមូលជាទីគោរព មុននឹងឈានទៅដល់ការបកស្រាយប្រធានខាងលើឲ្យកាន់តែស៊ីជម្រៅនៅក្បងបាយថែមទៀតនោះអនុញ្ញាតរូបនេះខ្ញុំបកស្រាយទៅលើពីកលឹះមួយចំនួនជាមុនសិនបើយោងទៅតាមសភៅវចនានុក្រមរបស់ព្រះសង្ឃគ្រីស្ទជួមែនពាក្យថាកូនមានន័យថាសភាវៈធម៌ដែលចម្រើនគួរឲ្យគោរពតបស្នងចំណែកឯពាក្យថាបិតាបិតាអ្នកដែលបង្កើតនិងចិញ្ចឹមបីបាច់ថែរក្សាយើងដោយនេះប្រធានរបស់ខាងលើចង់មានន័យថាការចិញ្ចឹមបីបាច់ថែរក្សារបស់ពុកនិងម៉ែប្រកបទៅដោយក្តីស្នេហ៍ពិតប្រាកដដែលខំថែកូនតាំងពីក្រូចក្រូចឆ្មាគឺជាមហាកម្មមហាកម្មដ៏ធំធេងបំផុត ជាការប៉ុណ្ណាគុណមាតាបិតាគឺជាគុណដ៏ខ្ពង់ខ្ពស់ដែលមិនអាចកាត់ថ្លៃឬវាស់វែងបានឡើយព្រោះពួកគាត់បានលះបង់ទាំងកម្លាំងកាយកម្លាំងចិត្តពេលវេលានិងសេចក្តីស្រឡាញ់ពិតប្រាកដជូនកូនបើយើងនិយាយអំពីគុណមាតាបិតាយើងសាកសម័យអំពីគុណម្ដាយដែលគឺជាអ្នកដែលមើលថែយើងតាំងពីតូចដែលដែលពេលដែលបងពួកយើងដែលដើរក៏ពិបាកគេងក៏ពិបាករីឯការហូបចុកវិញគឺរឹតតែពិបាកពេលកូនកើតមកម្ដាយសែនឈឺជោគចាស់ដែលរងចាំតែពាក្យមួយថាស្ដាប់គ្រប់វេលាបើក្នុងគ្រានោះគេសួរថារវាងម្ដាយនិងកូនដែលជ្រើសយកមួយណាប្រកបណាស់ដែលប្រកបជាជ្រើសយកកូនជាមិនខានពេលកូនកើតមកហើយម្ដាយមើលថែកូនមិនឲ្យស្រមោចវាលើសំបីមួយឡើយពេលកូនឈឺម្ដងម្ដងណែនឹកគិតបារម្ភព្រួយពីកូនពេលកូនធំឡើងទំរុកបងដងឲ្យកូនចូលសាលារៀនទំនងកូនមានគ្រួសារហើយរត់តែបារម្ភពីកូនរហូតដល់ចៅចំណែកឯលោកពុកវិញពុកគឺជាអ្នកដែលពុកគឺជាអ្នកដែលសប្បាយរីករាយបំផុតពេលដឹងថាកូនចាប់កំណើតទោះពុកមិនមែនជាអ្នកបង្កើតកូនតែពុកក៏ជាអ្នកផ្ដល់កំណើតឲ្យកូនពុកបានរកវិធីសាស្ត្រគ្រប់យ៉ាងដើម្បីរកប្រាក់ចិញ្ចឹមកូនពុកជាអ្នកដាក់បាយនៃទឹកធ្វើម្ហូបពេលម្ដាយសរសៃជ័យពុកធ្វើការផងគិតពីកូនផងគ្រប់វិនាទីរបស់ពុកគឺតែងតែគិតពីកូនជានិច្ចទោះពុកមិនសូវបង្ហាញអារម្មណ៍ថាស្រឡាញ់កូនតែពុកពិតជាស្រឡាញ់កូនមិនចាញ់ដៃឡើយកូនមាតាបិតាធំធេងជាភ្នំដែលមិនអាចកាត់ថ្លៃបានដូច្នេះហើយក្នុងនាមយើងជាកូនត្រូវតែចេះស្រឡាញ់ដឹងគុណលោកទាំងពីរហើយនឹងសងគុណនឹងទាំងពីរឲ្យអស់ពីចិត្តនឹងតាមលទ្ធភាពដែលអាចធ្វើទៅបានដូចជាទុកដាក់លោកទាំងពីរនៅកន្លែងសមរម្យមកថែលោកទាំងពីរពេលជើងពេលជានាំលោកទាំងពីរទៅកន្លែងដែលលោកចង់ទៅមានអាហារឆ្ងាញ់ជូនលោកដោយសារតែគុណមាតាបិតាធំធេងដូច្នេះហើយទើបព្រះពុទ្ធបានសម្ដែងត្រាស់ដឹងថាគុណមាតាបិតាគឺជាព្រះអរហន្តរបស់កូនកូនមានន័យថាមានន័យថាឪពុកម្ដាយជាអ្នកដែលមានគុណធំធេងបំផុតចំពោះកូនកូនចំណែកឯម្ចាស់ស្ត្រីដៃណាក៏បានលើកឡើងថាការអោបកូនដោយសេចក្តីស្រឡាញ់គឺជាតម្លៃនៅអ្វីៗទាំងអស់មានន័យថាគុណមាតាបិតាគឺមិនអាចកាត់ថ្លៃបកវិញជាទ្រព្យសម្បត្តិបានឡើយចំណែកឯលោកខុងជឺក៏គាត់បានលើកឡើងថាការគោរពប្រតិបត្តិចំពោះមាតាបិតាគឺជាគុណធម៌នៃអ្វីៗទាំងអស់មានន័យថាមនុស្សល្អស្ដែងចេញពីការគោរពមាតាបិតាជាមុនសិនសរុបសេចក្តីមកមហាកុនដ៏ធំធេងរបស់ពុកនិងម៉ែដែលខំថែកូនតាំងពីតូចគឺជាកូនដ៏អស្ចារ្យបំផុតសម្រាប់កូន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 មានអ្វីគ្រប់យ៉ាងគឺការចាញ់ពីឪពុកម្ដាយនៅក្នុងមួយជីវិតកូនកូននេះមិនអាចតបស្នងសងគុណលោកអស់ឡើយជាចុងក្រោយក្នុងនាមខ្ញុំជាសិស្សមួយរូបនេះខ្ញុំសូមគោរពដល់គុណដល់មាតាបិតាដែលខំថែកូនតាំងពីតូចរហូតដល់សប្តាហ៍ថ្ងៃនេះនេះខ្ញុំសូមជូនពរដល់លោកទាំងពីរនិងអាណាព្យាបាលក្នុងលោកនេះឲ្យមានអាយុវែងនិងជាមនុស្សដល់កូនចៅចំនួនក្រោយទៀតនាងខ្ញុំសូមផ្ដាំដាំដល់សិស្សានុសិស្សទាំងអស់ថាសូមថែរក្សាព្រះនោះដោយធ្វើបន់តនថែភ្លើងបើអ្នកស្រឡាញ់ពុកម៉ែពិតសូមបថែឡើងឲ្យអស់ពីចិត្តសូមអរគុណ។